បាទជំរាបសួរទាំងអស់គ្នាស្អាតថ្មីបាទជំរាបសួរទាំងអស់គ្នាស្អាតថ្មីម្ដងទៀតឥឡូវនេះយើងមកជួបគ្នាជាមួយនឹងលោកគ្រូហ្វីលីបជនជាតិអាហ្សង់ទីនដែលដឹកនាំជំរាបសួរកម្ពុជាឲ្យទៅប៉ះជាមួយនឹងអ៊ីរ៉ង់នៅក្រៅប្រទេសឯនោះអញ្ចឹងឥឡូវនេះយើងសាកទៅមើលគាត់តើគាត់ធ្វើការស្នាសនាជាមួយនឹងកីឡាករនៅក្នុងក្រុមជំរាបជាតិតើគាត់មានការស្នាសនាដូចមួយខ្លះចាអញ្ចឹងបងអស់គ្នាបាទកន្លែងនេះស្វាគមន៍មកកាន់លោកគ្រូហ្វីលីបថ្មីមកកាន់ប្រទេសកម្ពុជាដែលជាការដឹកនាំក្រុមជម្រើសជាតិឲ្យទៅប៉ះអ៊ីរ៉ង់នៅថ្ងៃនេះឥឡូវនេះយើងស្វាគមន៍មកជួបកីឡាករហៀងបង្ហៀងជាកីឡាករនៅក្រសួងកីឡាជាតិមួយក៏ពងណែនាំខ្លួនគាត់បាទឥឡូវនេះហ្វីលីបក៏បានជួបនឹងកីឡាករប្រមេដំដែរនៅកំពុងតែជួបទូរស័ព្ទលេង Facebookហើយជាមើលមើលគាត់សួរចំណាប់អារម្មណ៍ទៅលើប្រាំនីដំបន្ទាប់មកគាត់ក៏បានជួបកីឡាករជំនឿចិត្តបន្តបន្ទាប់នឹងទៀតដែរតែនឹងឈ្មោះពីណាគេទេបាទហើយក៏ជួបថ្នាក់ដឹកនាំសហព័ន្ធក៏ប៉ុន្តែវិញ្ញាណនៅក្នុងទីលានអញ្ចឹងយើងចាំទៅតាមបានទាំងអស់គ្នាទៀតបាទកន្លែងនេះគឺលោកគ្រូហ្វីលីបគឺគាត់បានមកធ្វើក្រុមកណៈរសែតជាមួយនឹងអ្នកសភាទៅលើជំនវិញកប៉ាអ៊ីរ៉ង់ហ្នឹងហើយឥឡូវនេះគាត់កំពុងគិតថាយើងត្រូវយកក្បួនប្រព័ន្ធរូលនៅក្នុងការប្រកួតចាប់ដាននៅខាងមុខនេះឥឡូវនេះគាត់បាននិយាយហើយអូបាទខ្លងលម្អបិទហើយនេះក៏បាននិយាយពីការបញ្ចូលសម្លេងនៅក្នុងរូបភាពដែលយើងធ្លាប់ឃើញនៅក្នុងខ្សែវីដេអូ online របស់សហព័ន្ធហើយខ្ញុំធ្វើនេះគឺធ្វើឡើងដោយមាន fan យើងជាច្រើននៅក្នុង YouTube ក៏តែងតែផ្ដល់ផ្ដល់យោបល់ហើយនឹងដាក់គូលោកគ្រូហ្វីលីបបាទលោកគ្រូហ្វីលីបគឺគាត់ជាគ្រូជំនួយបាទនៅក្នុងខ្សែជំនឿជាតិក្នុងជួរខ្សែជំនឿជាតិឈុតធំសម្រាប់វគ្គជំរុញ FIFA World Cup 2022បាទហើយនេះក៏កំពុងតែបានពិសាទៅជាមួយនឹងអ្នកសាក់សួរអ្នកខ្សែបាទគាត់សួរគាត់ឆ្លើយតបទៅមួយអ្នកខ្សែវិញហើយជាមួយនឹងសອບមុខគាត់នេះគឺខ្ញុំខំផ្ដិតរូបភាពទាំងឡាយដែលនៅក្នុង Facebook ទៅស្អីហ្នឹងបាទនេះគឺការបាទហើយនេះគឺលោកគ្រូវិលក៏សម្រេចហើយថាដាក់កីឡាករដែលមានឈ្មោះបញ្ជីឈ្មោះក្រុមជម្រើសជាតិថ្មីដែលស្ថិតនៅក្នុងកីឡាករ11អ្នកដំបូងបាទហើយនេះក៏យើងឆ្លក់ឃើញដែរពីលោកគ្រូហងដែរឥឡូវនេះក៏លោកគ្រូវិលក៏ឲ្យជួយបំផែនទៀតបាទក្រោយពីការអង្គុយនៅមើលក្រុមជម្រើសជាតិលេងនៅក្នុងលីកអបមាញ់សប្តាហ៍គឺលោកគ្រូហ្វីលីបក៏បានហៅកីឡាករដែលជាប់ជម្រើសជាតិថ្មីមកជួបលោកគ្រូហុងដាដែរបន្ទាប់ពីលោកគ្រូហ្វីលីបក៏បានអង្គុយទស្សនាការប្រកួតបាល់ទាត់ Badminton Cambodia League ឥឡូវនេះក៏គាត់ក៏បានឲ្យលោកគ្រូហុងដាស្នាក់សម្ងាត់ជាមួយនឹងប្រធានាធិបតីដែរដូចអ្វីដែរលោកគ្រូហ្វីលីបមកជួបប្រធានាធិបតីដំបូងនៅការជាប់បញ្ជីឈ្មោះជំរើសជាតិហើយទាំងនេះគឺការកិត្តខំរបស់លោកគ្រូហ្វីលីបដែរសង្ឃឹមថាការប្រកួតបន្តិចទៀតនឹងបានជួបឈ្នះជាមួយនឹងអ៊ីរ៉ង់បាទលោកគ្រូហុងដាក៏បានឲ្យយោបល់ទៅការបង្ហាត់ថ្មីសម្រាប់ទៅលោកគ្រូហ្វីលីបដែរនៅកន្លែងនេះបន្ទាប់ពីនេះគឺលោកគ្រូហ្វីលីបក៏បានតាក់ទងតាមរយៈទូរស័ព្ទទៅខាងណាខាងណីទេតែគាត់ក៏កំពុងតែពិភាក្សាជាមួយលោកគ្រូហុងដាក្នុងការដឹកនាំក្រុមជំនឿជាតិទៅលេងនៅក្រៅប្រទេសក្នុងតំបន់ត្រជាក់ដឹងត្រជាក់ដឹងក្តៅទេនៅខាងក្រៅហ្នឹងហើយក៏គាត់បាននិយាយពីលក្ខណៈពិសេសនឹងការលំបាកបន្តិចបន្តួចដែរក្នុងការព្រឹកព្រៀងយកជំនឿជាតិកីឡាករថ្មីគាត់ហុងដាក៏ថាយ៉ាងម៉េចយ៉ាងម៉ាសំខាន់តែឈ្នះសិនយ៉ាព្រោះក្រុមដែលត្រូវប៉ះមួយយើងហ្នឹងគឺ
ធ្លាប់ប៉ះក្រុមខ្លាំងខ្លាំងនៅប្រទេសទ្វីបអឺរ៉ុបខ្លាំងខ្លាំងដូចជាអេស្ប៉ាញដូចជាប៉ូទុយហ្គាល់ដូចជាដើមអញ្ចឹងយើងសម្រាប់កម្ពុជាខិតខំប្រកួតបន្ទាប់ពីការប៉ះរបស់គេខ្លាំងខ្លាំងណាលោកគូវីលីបឲ្យយោបល់ខ្លាំងខ្លាំងមែនតើហើយសង្ឃឹមថាវីដេអូនេះគឺដល់មានហ្វេនជាច្រើនតែងតែដាក់សំណួរមកសួរខ្ញុំហើយតែងតែដាក់ខមមិនថាហេតុអីមិនដាក់លោកគូអភិលិផងឥឡូវនេះខ្ញុំបានធ្វើហើយតាមអ្វីដែលសំណូមពរផងទៅតាមអ្វីដែលយើងត្រូវធ្វើតាន់នៅពេលវេលានេះអញ្ចឹងលោកគ្រូហុងដាក៏ដើរចូលម្ដងនេះហើយបងដល់កន្លែងនេះគឺលោកគ្រូហុងដាក៏បានចូលទៅធ្វើការបង្ហាញពីចំណាប់អារម្មណ៍ក្នុងការប្រកួតដែលបច្ចុប្បន្ននឹងក្រុមបាល់ទាត់អ៊ីរ៉ង់នៅក្រៅប្រទេសនោះគឺយើងក៏ឃើញលោកគ្រូវីលីកនៅក្បែរលោកគ្រូហុងដាដែរអញ្ចឹងយើងចាំទៅទស្សនាជាមួយនឹងការប្រកួតនៅលើទីលានទាំងអស់គ្នាហើយបាទកន្លែងនេះគឺក៏លោកគ្រូហុងដាក៏ជាចំណាប់អារម្មណ៍របស់គាត់ដែរតើតោះជាមួយនឹងការប្រកួតនៅថ្ងៃស្អែកចាប់ទុកថាជាថ្ងៃស្អែកសម្រាប់យើងណាតែទៅទៀតខ្ញុំលេងវាហើយខ្ញុំលេងនឹងជម្រើសជាតិកម្ពុជានឹងប៉ះជាមួយនឹងអ៊ីរ៉ង់